លោកហ៊ុនមនីបានជាប្រធានគណៈកម្មការអប់រំយុវជនកៃឡាធម្មការគិកាសាសនាបព៌ធននឹងទីចョនៃរដ្ឋសភានិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាហើយក៏ក្នុងនាមជាប្រធានក្រុមប្រឹក្សាពិបាននៃមជ្ឈមណ្ឌលកម្ពុជា4.0ក៏បានអះអាងផងដែរថា បដិវត្តកម្មវិធីឌីជីថលបានក្លាយជាដំណើរអភិវឌ្ឍរួមមួយសម្រាប់គ្រប់តួអង្គទាំងផ្នែករដ្ឋផ្នែកឯកជនប្រជាពលរដ្ឋនិងដៃគូអភិវឌ្ឍដែលត្រូវរួមគ្នាធ្វើដំណើរលើផ្លូវមួយនេះប្រកបដោយភាពមជ្ឈការដល់បន្តស្វែងយល់ស្រាវជ្រាវនិងក្តាប់យកគន្លានវត្តវិធិបព្រមទាំងដោះស្រាយបញ្ហាប្រឈមនានាជាប់ជាប្រចាំ ការផ្លែងយ៉ាងដូចនេះពីសំណាក់អាយដាមហ៊ុនមុនីគឺក្នុងវិធីបើកវគ្គបណ្ដុំដាលអករកម្មឌីជីថលក្នុងវិស័យទេសចរសម្រាប់រាជធានីភ្នំពេញនិងខេត្តសៀមរាប នៅព្រឹត្តិការណ៍ទី22ខែសីហាឆ្នាំ2022នេះហើយក៏មានការអញ្ជើញចូលរួមពីសំណាក់អាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេចនៃជាប្រធានក្រុមកាងាររីដរដ្ឋាភិបាលនិងឯកឧត្តមដើម្បីស្ដារនិងលើកស្ទួយវិស័យទេចកម្ពុជាក្នុងនឹងក្រៅវិបត្តិ Covid-19 ដែលប្រព្រឹត្តទៅតាមប្រព័ន្ធចម្រុះចូលរួមផ្ទាល់និងតាមរយៈប្រព័ន្ធវីដេអូហើយនឹងចូលរួមពីតំណាងក្រសួងស្ថាប័នពាក់ព័ន្ធដែលគូអភិវឌ្ឍន៍ជាតិនិងអន្តរជាតិតំណាងវិស័យឯកជនព្រមទាំងសិក្ខាកាមសរុបប្រមាណ300អ្នកនោះ តាមវិធីម្ដងម្ដងអករកម្ម digital ក្នុងវិស័យទេសចរកម្ពុជាត្រូវបានរៀបចំឡើងក្នុងកອບអំណងឆ្លើយតបនិងដំណើរការនៃការប្រាស្រ័យប្រជាកិច្ចវិជ្ជានៅក្នុងបរិបត្តិបច្ចុប្បន្នព្រមទាំងចូលរួមស្ដារកម្លាំងទេសចរក្នុងនងក្រោយវិបត្តិជំងឺ Covid-19 អង្គបរិបោរម្ដងនេះនឹងចូលរួមអភិវឌ្ឍចំណេះនិងជំនាញ digital សម្រាប់បុគ្គលិកឯកជនម្ចាស់អាជីវកម្មក្នុងក្នុងវិស័យទេសចរព្រមទាំង ಮಂತ್ರಿ ទេសចរថ្នាក់ជាតិនិងថ្នាក់ក្រមជាតិ អៃដាំហ៊ុនមនីបានគូបញ្ជាក់ថាបច្ចេកកវិទ្យានឹងអ៊ីនធឺណិតបានជ្រៀតចូលយ៉ាងជ្រៅក្នុងសកម្មភាពសេដ្ឋកិច្ចសង្គមនៅគ្រប់កោសិកាគ្រប់ផ្នែកគ្រប់វិស័យនៃជីវភាពរស់នៅប្រចាំថ្ងៃដោយបានធ្វើឲ្យមានការប្រើប្រាស់លើកត្តាប្រតិកម្មកម្លាំងពលកម្មអរិយាបថនិងការប្រើប្រាស់នឹងរចនាសម្ព័ន្ធសេដ្ឋកិច្ចបច្ចេកកវិទ្យាបានជំរុញឲ្យមានការផ្លាស់ប្ដូររបៀបរបបនៃការរស់នៅឲ្យបានខ្លាយជាមួយលទ្ធាននៃការធានាតំណងការបំពេញកាងងារ ការសិក្សា rien saut នឹងការធ្វើអាជីវកម្មដែលសុទ្ធតែត្រូវការបច្ចេកកវិទ្យាដើម្បីផ្តល់ភាពងាយស្រួលនិងបង្កើនប្រសិទ្ធភាពអាដាមថងខុនបានថ្លែងផងដែរថាស្របពេលជាមួយនឹងការវិវត្តយ៉ាងឆាប់រហ័សផ្នែកបច្ចេកកវិទ្យានឹងការកានឡើងនៃតម្រូវការរបស់ភៀវទេសចរជាតិនិងអន្តរជាតិ Digital លពនិជ្ជកម្មបានក្លាយជាប្រធានបតដ៏សំខាន់នៅក្នុងការអភិវឌ្ឍវិស័យទេសចរក្រោយវិបត្តិជំងឺ Covid-19 បានក្លាយជាកាតាលីកររួញ ដាល់អយការប្រាប់វិជ្ជាជីវៈជាដំណោះស្រាយកាន់តែមានភាពចាំបាច់នឹងចំពេលវេលាសំដៅទៅនីតិរដ្ឋមភាពប្រកួតប្រជែងរបស់វិស័យទេសចរណ៍កម្ពុជានៅក្នុងបរិបទនៃបដិវត្តឧស្សាហកម្ម4.0